Chăm phố cú tìm muối. Lật tập hồn. Bán tên lửa. Chà. Sớm ấu ấu xa tố. Chà lúc rồi có lúc trầy. Ất xong tố chà. Cú tìm muối tè. Sớm ấp ơ xa tố, đón lục sầy. Sớm ấp ơ xa tố, đón lục sầy trên sốt hiệp. Chà cú tì muối, chỉ lì phê cơ bàn tên lơ lục sầy trên sốt hiệp. Chà mai ạ cú tì bì. Tạp bàn tên lơ lục sầy. Rứa con lộn. Một nâng bật cá là tập hóa sớm xâm lên áo sát tỏ ai khlang khlang. Sớm áo sát tỏ. Đâu. Sớm áo sát tỏ. Đâu lộn sớm sớm mát. ในพีในขนมการประกวดในขนมแหวนนี่คือยังเตรียมบานรอคืนหายโดยเฉพาะลูกสาวสมบัติคือนังเตรียมจูบจมูกนึงลูกใส่เจนสุพีบในแหวนบรรทอนนี้ดำใบเจริญดำใบเจริญยกไปขจุนจากไปขพีบมวยรุกเดียดเตอร์ประกวดบรรทอนจมูกนังลูกกลมเอื้อนได้จีเนียกาปีกสายกระวัดในขนมชนะปีปอนด์ปีนี้ โดยเฉพาะดับเบิลเชียร์จะมาทางตาในขนมแหวนนี้นอนนั่งมีนออกกันในขนมกาบันโตแต่จูบจมูกนั่งโลกกึมเอื้อนโดยเฉพาะในขนมส้มประกวดตุนตีนี้จูนแต่ดังโลกเฮาจันรัฐาจะสมอกุลขณะดับเบิลนั่งออมพิธีต่างโมจิตติกรุ๊ปเข้มเฮาจันรัฐาขนมเนียมเนี่ยสำหรับสำรวจส้มออปอซาโตเวติกาประกวดกำหนดดับเบิลปงรีกเตมันดัดเพียบเช่นในดักน้อมชั้นน้ำปีปอนดัมเปิล แวะตีใบคือเจียแวะได้เจริญเจิงไอ้ประจำชั้นนำปีปอนดับดัมเปิลดับใบเตอร์ประกวดเจมวยนำเจิงไอ้ชั้นนำปีปอนดับประมุยดับใบเจริญดับนางในเจิงไอ้ประจำประเทศเรียนจากกัมพูชีระบอบยืนประเทศระบอบได้แวะตีใบคือบอกกันแล้วครบขึ้นนั่งอ่านคล้ายเจเนตดักน้อม ปรอสันบาลสถาบันในมวยมีนพนัยอภิวัตเพียบเจเนตดักน้อมดอลออตาปฏิบัติกระดุกคะแนนนางอ่านคล้ายเจเนตดักน้อมปรอสันบาลสถาบันในมวยมีนพนัยอภิวัตเพียบเจเนตดักน้อมดอลออขณะกรรมการก็โดยเฉพาะองค์ปฏิทังมูจือได้ดูก่อนดับใบชลอยตนังสมนุนนี้ยังมีนไปก ตีมวยคือโลกซ้อมสัมบัติโชว์ขนมเนียมจีเนียคอมโตรนังโลกใส่เจ๊งสเพียมโชว์แต่ขนมจีเนียปะได้ใส่ส้มไปกับจนแต่งปีนังขณะการมาการเวดดัมไลต่างออสเตรียมแวะตีมวยคือจีแวะบรรจุนซาคอมโตรดูก่อปะได้ใส่เมียนในยาเปิลปรามเนตีเปิลลื้อสำเร็จจวงเมียนในท่าออกมาหายส้มไปกับจนตีมวย ล้างบรรจุนซาคอมโตรประเทศอบอนบอกกันลักกรุบคะแนนดังอาจคล้ายเจเนตดักน้อมปราศรัยสถาบันในมวยมีนพนัยอภิวัตเพียบเจเนตดักน้อมดอลอหรือยาเปิลปรามเนตีส้มจึงบานสมอกุลลูกครูเฮาจันดอทานเนี่ยสำหรับสมรู้ให้กระสมทวายกรมปองให้กรุบคณะกรรมการให้นั่งเนี่ยโจรวม ทั้งนี้การปฏิรูปแบนเดนผัวกันแต่ละงี้มนุษย์กันแต่จะเอิญมาทักทอมมากรรมวิธีชงคร้อยขยมมาดาวตัวเชียร์เป็นเนี่ยคอนโทรลแต่เลือกประเทศอับบอทบัตบกกระลึกกรุบคณีนั่งคลายตัวเชียร์เนี่ยดังน้อมประสันบัตสถาบันในมือในมือมีนพนัยอภิวัตเพียบเชียร์เนี่ยดังน้อมชมสมเลิกเชียร์ตรุษใดมวยระบอบจูเกลียงกับบานในเยกาหรือปีอย ฉันนำปีอ้อยสามสับกอดทา
យុទ្ធសាស្ត្រអាស្រ័យលើហេតុផលបើសិនជាហេតុផលខ្សោយយុទ្ធសាស្ត្រខ្សោយបើសិនជាហេតុផលខ្លាំងយុទ្ធសាស្ត្រខ្លាំងអញ្ចឹងថ្ងៃនេះខ្ញុំប្រកាសជាមានហេតុផលខ្លាំងក្នុងការគ្រប់គ្រងថាបើស្ថាប័នមួយមានផ្នែកណាបាទអភិវឌ្ឍភាពជាអ្នកដឹកនាំស្ថាប័ននោះគឺខ្លាំងហើយក៏ខ្ញុំឆ្លៀតឱកាសនេះគឺថាសូមផ្ដល់នៅជាគំនិតជូនដល់បងប្អូនដែលបានចូលរួមថ្ងៃនេះក៏ពិតខ្ញុំបំលែងពីខ្ញុំធ្វើជាគ្រូ marketing ផងជាគ្រូដែល leadership ផងបាទអញ្ចឹងខ្ញុំទាញពី marketing មកវិញ marketing គេថា the sales departmentបាទ it's not the whole company but the whole company is the sales department ផ្នែកលក់មិនមែនជាក្រុមហ៊ុនទាំងមូលទេក្រុមហ៊ុនទាំងមូលគឺជាផ្នែកលក់ដល់ពេលខ្ញុំអភិវឌ្ឍក្រុមហ៊ុន campaign ខ្ញុំបំលែងមកអញ្ចេះខ្ញុំថាផ្នែកធនធានមនុស្សបាទអភិវឌ្ឍធនធានមនុស្សមិនមែនជាក្រុមហ៊ុនទាំងមូលទេប៉ុន្តែក្រុមហ៊ុនទាំងមូលគួរតែជាផ្នែកអភិវឌ្ឍធនធានមនុស្សអញ្ចឹងឈរទៅលើប្រធានបទដែលថាអានដែលក្រុមហ៊ុនមួយត្រូវមានផ្នែកអភិវឌ្ឍបាទធនធានមនុស្សល្អគឺថាមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកដឹកនាំខ្ញុំអះអាងថានៅក្រុមហ៊ុនខ្ញុំតែម្ដងគឺខ្ញុំអត់ផ្ដោតថាត្រូវតែមានផ្នែកអភិវឌ្ឍធនធានមនុស្សល្អមួយទេគឺខ្ញុំត្រូវតែមានល្អគ្រប់ផ្នែកទាំងអស់ទៅទៀតបាទហើយបុគ្គលិកខ្ញុំមាននៅទីនេះច្រើនណាស់ផ្នែកណាក៏ផ្នែកដែលអភិវឌ្ឍធនធានមនុស្សល្អដែរខ្ញុំធ្វើពីកម្មករសំណង់ឲ្យមកប្រធានផលិតកម្មខ្ញុំធ្វើពីសន្តិសុខឲ្យមកទៅជាប្រធានទីផ្សារតំបន់ខ្ញុំធ្វើជាអ្នកអនាម័យឲ្យមកខ្លាយទៅជាអាដែងអ្នកកាន់លុយអញ្ចឹងការពិតទៅខ្ញុំបានធ្វើគ្រប់រឿងអស់ហើយដូច្នេះគឺអត់មានអ្វីដែលពិបាកទេនៅក្នុងការគ្រប់គ្រងប្រធានបទនេះហើយមួយទៀតផ្អែកទៅលើមេរៀនតកតងជាមួយនឹងភាពជាអ្នកដឹកនាំដែលសិភើមួយទៅសេដោយ Dr. John C. Maxwell ពី21មេត្រាបាទច្បាប់ជាអ្នកដឹកនាំខ្ញុំសូមយកកាដែងមេត្រាទី20ដែលថាក្រុមហ៊ុនមួយរីចម្រើនទៅបានលុះត្រាតែអ្នកដឹកនាំនឹងអាចដឹកនាំអ្នកដើរតាមនឹងឲ្យរីចម្រើនបានណាអញ្ចឹងខ្ញុំផ្អែកទៅលើទ្រឹស្ដីនេះខ្ញុំយកក្រុមហ៊ុន campaign ខ្ញុំទាំងមូលហ្មងធ្វើជាផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំតែម្ដងណាបាទក្រុមហ៊ុនខ្ញុំទាំងមូលគឺធ្វើជាផ្នែកអភិវឌ្ឍនៃភាពជាអ្នកដឹកនាំហើយមែនតើខ្ញុំក៏ចង់ឲ្យបងប្អូនដែលមានក្រុមហ៊ុនហ្នឹងគួរពិចារណារឿងហ្នឹងពីព្រោះរឿងនេះគឺជាចំណុចមួយដែលខ្វះខាតមែនតើនៅស្រុកយើងហើយយើងមិនត្រឹមតែខ្វះខាតទេយើងចង្អៀតចង្អល់ទៅទៀតចង្អៀតចង្អល់ត្រង់ថាយើងខ្លាចលោបង្រៀនគេទៅគេចេះគេរត់ចោលយើងប៉ុន្តែតាមការស្រាវជ្រាវនៅក្នុងពិភពលោកយើងចាយ1ដុល្លារឲ្យមនុស្សរៀនមនុស្សនឹងរកប្រាក់ចំណេញយ៉ាងតិច20ដុល្លារឲ្យមកយើងវិញបាទនេះគឺអ្វីដែលយើងចាំបើយើងចាយ1រៀលគេនឹងរកប្រាក់ចំណេញយ៉ាងតិច20រៀលឲ្យយើងវិញហើយអ្នកខ្លះទៅជួយបើយើងចាយហើយគេរត់ចោលយើងបាទបើសិនជាគេរត់ចោលយើងគឺរឿងរបស់យើងមិនមែនជារឿងរបស់អ្នករត់ទេហេហេតុអីបានយើងមានមនុស្សល្អមិនចេះថែរក្សាក៏ដោយសារតែយើងមិនបានតាំងចិត្តយកក្រុមហ៊ុនទាំងមូលហ្នឹងគឺជាផ្នែកអភិវឌ្ឍធនធានមនុស្សនេះឯងបើសិនជាយើងយកក្រុមហ៊ុនទាំងមូលធ្វើជាផ្នែកអភិវឌ្ឍធនធានមនុស្សមនុស្សមើលឃើញឱកាសគ្រប់កន្លែងទាំងអស់បាទមនុស្សមើលឃើញគ្រប់ឱកាសគ្រប់កន្លែងទាំងអស់ហើយបងប្អូនបើសិនជាយើងទៅធ្វើការឲ្យគេយើងចង់ឃើញឱកាសគ្រប់កន្លែងហីបាទបាទយើងចង់ខ្លាយជាអ្នកដឹកនាំហីបាទគឺថាយើងចង់មែនតែនណាចង់មែនតែនហើយដូច្នេះគឺខ្ញុំសូមគ្រប់គ្រងយ៉ាងពេញទំហឹងទៅលើប្រធានបទនេះហើយជាថ្មីម្ដងទៀតដូចខ្ញុំបញ្ជាក់ខាងដើមថាឈរទៅលើមេត្រាទី20នៃច្បាប់ស្តីពីភាពជាអ្នកដឹកនាំដែលស្ថាប័នបាទអ្នកគ្រប់គ្រងស្ថាប័នចាំបាច់ត្រូវអភិវឌ្ឍដែលអ្នកដើរតាមដើម្បីឲ្យខ្លាយទៅជាអ្នកដឹកនាំនេះគឺសំខាន់មែនទែនអានឹងទី1ហើយខ្លួនខ្ញុំក៏បានធ្វើសម្រាប់ក្រុមហ៊ុនខ្ញុំផងដែរសូមអរគុណបាទបាទអរគុណច្រើនចំពោះបេក្ខជនគាំទ្រជួយបន្តសូមអញ្ជើញបេក្ខនារីទី2ឡើងបញ្ជូនសារបដិសេធទៅលើប្រធានបទបុគ្គលិកគ្រប់គ្នានឹងអាចខ្លាយជាអ្នកដឹកនាំប្រសិនបើស្ថាប័ននីមួយៗមានផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំដ៏ល្អរយៈពេល5នាទីចាសូមក្រាបថ្វាយបង្គំនិងសូមគោរពជាថ្មីម្ដងទៀតដល់គណៈកម្មការហើយនិងបងប្អូនទាំងអស់ដែលចូលរួមនឹងទីនេះហើយសូមគោរពលោកគ្រូរបស់ខ្ញុំដែរចាមានអារម្មណ៍រំភើបណាស់ដែលបានមកជួបជាមួយគាត់នៅវគ្គនេះចាអញ្ចឹងចំពោះប្រធានបទតកតងទៅនឹងបុគ្គលិកគ្រប់គ្នានឹងអាចក្លាយជាអ្នកដឹកនាំប្រសិនបើស្ថាប័ននីមួយៗមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំអស់ចា
ខ្ញុំសូមធ្វើការបដិសេធចំពោះប្រធានបទនេះហេតុអីបានជាខ្ញុំធ្វើការបដិសេធពីព្រោះខ្ញុំអានសំណួរនេះច្រើនដងចាទោះបីជាខ្ញុំអត់បានស្រាវជ្រាវច្រើនប៉ុន្តែខ្ញុំអានទៅឃើញថាពាក្យថាបុគ្គលិកគ្រប់គ្នាគឺថាមនុស្សទាំងអស់នៅក្នុងស្ថាប័នហ្នឹងចាអញ្ចឹងបើយើងគិតទៅរាប់តាំងពីអ្នកសម្អាតអ្នកធ្វើការនៅក្នុងផ្ទះបាយអ្នកចំអិនម្ហូបនៅក្នុងក្រុមហ៊ុនហ្នឹងឬក៏សន្តិសុខទាំងអស់រហូតមកដល់ថ្នាក់ដឹកនាំកំពូលបានន័យថាគ្រប់គ្នាអញ្ចឹងខ្ញុំដោយផ្អែកនៅលើអំណាចអំណាងនេះពាក្យកន្លឹះនៅក្នុងកន្លែងនេះខ្ញុំសូមបកស្រាយថាបើសិនជាស្ថាប័នយើងមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំហ្នឹងក៏មិនមែនឲ្យមនុស្សគ្រប់គ្នាសិតតែអាចក្លាយជាអ្នកដឹកនាំបានដែរហេតុអីពីព្រោះយោងតាមការជជែកវិភាសាកន្លងមករយៈពេល3ថ្ងៃឲ្យក្តៅកកុកឲ្យម្នាក់ម្នាក់សិតតែមានគេហៅថាបញ្យលបកស្រាយទស្សនៈផ្ទាល់ខ្លួននិងមានអំណះអំណាងពីសិភៅនិងពីឯកសារស្រាវជ្រាវផ្សេងផ្សេងយើងតែងតែនិយាយថាដូចជារដ្ឋាភិបាលនេះឯងដែលគាត់ថាអ្នកដឹកនាំគឺយើងអាចបង្កើតបានហើយមិនមែនមានពីកំណើតតែម្យ៉ាងទេចាប៉ុន្តែមនុស្សគ្រប់គ្នាមិនមែនសុទ្ធតែអាចក្លាយជាអ្នកដឹកនាំទេអញ្ចឹងស្ថាប័នទោះបីជាគាត់មានផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំដ៏អស្ចារ្យក៏ដោយក៏គាត់មិនអាចដឹកនាំបុគ្គលិកទាំងអស់គ្នាគ្រប់គ្នានៅក្នុងស្ថាប័ននឹងឲ្យក្លាយជាអ្នកដឹកនាំទាំងអស់គ្នាបានដែរយើងឃើញហើយខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងខ្ញុំធ្វើការនៅអង្គការក្រដ្ឋាភិបាលខ្ញុំឃើញបុគ្គលិកផ្នែកសន្តិសុខមួយជីវិតរបស់គាត់នៅតែជាសន្តិសុខចានេះមួយមែនទេបងប្អូនស្គាល់ឃើញទេចាខ្ញុំធ្វើការជាមួយគាត់ប្រហែលឆ្នាំគាត់នៅតែជាសន្តិសុខដោយសារតែគាត់មិនព្រមអភិវឌ្ឍខ្លួនឯងទោះបីជាមានប្រធានផ្នែកគ្រប់គ្រងធនធានមនុស្សដែលបានជួយបណ្ដោះហៅគាត់ទៅប្រជុំសិក្សាស្រាវរៀនបន្ថែមចំណេះដឹងក៏គាត់នៅតែមិនអាចអភិវឌ្ឍខ្លួនឲ្យឡើងជាប្រធានសន្តិសុខបានគាត់នៅតែកូនសន្តិសុខដដែលចានេះចំណុចទី1ចំណុចទី2ទោះបីជាស្ថាប័ននឹងដូចខាងលោកគ្រូក៏ថាក្រុមហ៊ុនត្រូវតែមានកន្លែងដែលថាត្រូវអភិវឌ្ឍផ្នែកជំនាញអ្នកដឹកនាំនឹងគ្រប់ផ្នែកមិនមានត្រឹមតែមួយផ្នែកទេយើងដឹងហើយថាយើងចង់អភិវឌ្ឍឲ្យខ្លាំងអភិវឌ្ឍផ្នែកដឹកនាំនឹងដ៏អស្ចារ្យវាមិនងាយទេពីព្រោះមនុស្សម្នាក់ម្នាក់វាមានដងនឹងទេពកោសលខុសគ្នាបើសិនជាទាំងអស់គ្នាសុទ្ធតែអាចខ្លាំងជាអ្នកដឹកនាំបានអញ្ចឹងទាំងអស់គ្នានៅកន្លែងនេះខ្លាំងជានាយករដ្ឋមន្ត្រីបានទាំងអស់គ្នាឯងចាមួយទៀតបើសិនជាមនុស្សគ្រប់គ្នានៅក្នុងក្រុមហ៊ុនរបស់យើងស្ថាប័នរបស់យើងខ្ញុំលើកឧទាហរណ៍សូម្បីតែកន្លែងសហគមន៍ដែលខ្ញុំកំពុងធ្វើការជាមួយសិប្បកម្មរបស់ខ្ញុំទោះបីជាមានស្ត្រីដែលផលិតច្រើននៅក្នុងសហគមន៍របស់ខ្ញុំរហូតដល់ជិត200គ្រួសារប៉ុន្តែនៅពេលដែលខ្ញុំទោះបីជាយើងខំប្រឹងនាំគាត់រៀនបង្រៀនគាត់ឲ្យខ្លាមានគេហៅថារៀបចំឲ្យមានជាក្រុមសម្រាប់ជួយគ្នាបង្ហាត់បង្រៀនគ្នាឲ្យគាត់អាចដឹកនាំក្រុមគ្រួសារគាត់ឲ្យគាត់អាចដឹកនាំនៅក្នុងក្រុមតូចៗរបស់គាត់ដែលចែកជា10 20គ្រួសារ30គ្រួសារនៅតែបុគ្គលខ្លះស្ត្រីយើងខ្លះបុរសយើងខ្លះនៅតែមិនអាចអភិវឌ្ឍខ្លួនឯងជាអ្នកដឹកនាំបានអញ្ចឹងទោះបីជាយើងជំរុញយ៉ាងណាក៏ដោយបើបុគ្គលនោះមិនថាបុរសឬស្ត្រីគាត់មិនជំរុញខ្លួនឯងយើងឲ្យដឹកនាំបានន័យថាប្រើកម្លាំងចិត្តកម្លាំងកាយក្នុងការអភិវឌ្ឍខ្លួនឯងទេទោះបីជាយើងមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំល្អកម្រិតយ៉ាងណានៅក្នុងស្ថាប័នរបស់យើងក៏យើងនៅតែមិនអាចកែប្រែមនុស្សគ្រប់គ្នាឲ្យក្លាយជាអ្នកដឹកនាំបានដែរពីព្រោះមនុស្សម្នាក់ម្នាក់កើតមកមានទេពកោសល្យនិងចំណេះដឹងការយល់ឃើញខុសៗគ្នាអញ្ចឹងហើយបានជាមានមន្ត្រីរាជការមានអ្នករស់ស៊ីមានអ្នកសិល្បៈមានអ្នកចម្រៀងមានតារាវីដេអូគឺមានមនុស្សខុសគ្នាហើយទាំងអស់គឺមិនមែនសុទ្ធតែសំដៅថាសុទ្ធតែអាចជាអ្នកដឹកនាំគេបានទាំងអស់ទេចាសសូមអរគុណបាទសូមអរគុណសម្រាប់បេក្ខជនទាំងពីរឥឡូវនេះយើងឈានដល់វគ្គសំណួរចម្លើយតកតងទៅនឹងប្រធានបទរបស់យើង វគ្គនេះគឺសួរមិនអោយលើសមួយនាទីប៉ុន្តែក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលគឺខ្ញុំនឹងជាអ្នកសួរហើយយើងនឹងសួរសំណួរពីរសំណួរទៅកាន់វាគ្មិនទាំងពីរម្នាក់ពីរសំណួរហើយនឹងអនុញ្ញាតផងដែរបើសិនជាគណៈកម្មការគាត់ចង់សួរមួយសំណួរឬក៏អ្នកចូលរួមក្នុងការសួរមួយសំណួរ
ឥឡូវសូមត្រៀមទាំងអស់គ្នាចាប់ដើមពីបេក្ខនារីបដិសេធពាក្យចាស់បានពោលថាចេះពីរៀនមានពីរោគក្រមកពីខ្ជិលហេតុអ្វីបានបេក្ខនារីនៅតែហ៊ានបដិសេធថាទោះបីជាមានផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំដ៏ល្អហើយគឺនៅតែមិនអាចអភិវឌ្ឍបុគ្គលិកគ្រប់គ្នាឲ្យคล้ายទៅជាអ្នកដឹកនាំសូមអញ្ជើញចាសូមអរគុណចំពោះលោកគ្រូចំពោះសំណួរនេះតកតងថាចេះពីរៀនមានពីរោគក្រមកពីខ្ជិលតាមពិតសុភាសិតរបស់ខ្មែរយើងនេះវាអត់ខុសទេហើយខ្ញុំជឿថាពាក្យនេះបើនៅក្នុងភាសាបរទេសភាសាគេហៅថារបស់ប្រទេសគេក៏យើងមានដែរចាហើយមានអ្នកល្បីល្បីជាច្រើនដែលគាត់ជាអ្នកប្រាជ្ញហ្នឹងក៏គាត់មានសរសេរក្នុងសៀវភៅច្រើនដែលនិយាយថាយើងចេះពីរៀនមានពីរោគហ្នឹងប៉ុន្តែខ្ញុំសូមផ្សារភ្ជាប់ទៅនឹងសំណួរនេះជាមួយនឹងប្រធានបទរបស់យើងតកតងថាហេតុអីបើសិនជាយើងថាចេះពីបើចេះពីរៀនមានពីរោគក្រមកពីខ្ជិលហើយយើងមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំហើយនៅតែមិនអាចធ្វើឲ្យមនុស្សគ្រប់គ្នាខ្លាចជាអ្នកដឹកនាំបានតាមជាទូទៅចំពោះការយល់ឃើញរបស់ខ្ញុំហើយនឹងតាមទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងសង្គមយើងឃើញហើយសូម្បីតែនៅក្នុងស្ថាប័នគ្រួសារយើងនៅក្នុងគ្រួសារយើងដែលតូចមួយដែលមានសមាជិកត្រឹមតែ3នាក់5នាក់10នាក់ខ្ញុំឧទាហរណ៍ថាមានគ្រួសារមានសមាជិកច្រើនរហូតដល់10នាក់ចុះក៏នៅតែមិនអាចឲ្យមនុស្សគ្រប់គ្នានៅក្នុងក្រុមគ្រួសារនឹងខ្លាចជាអ្នកដឹកនាំបានដែរហើយបើចំពោះឪពុកម្ដាយទោះបីជាឧទាហរណ៍គាត់មានកូន5នាក់ណាចាទោះបីជាគាត់ខំម្ដងម្ដងកូនទាំងអស់ស្មើគ្នាស្រឡាញ់ដូចគ្នាបញ្ជូនទៅរៀនដល់មហាវិទ្យាល័យដូចគ្នាពិតមែនក៏មិនប្រកាសថាកូនទាំងអស់អាចធ្វើតាមគាត់បានដែរពីព្រោះអីក្មេងខ្លះវារៀនអត់ចូលទេវាត្រូវការរៀនជំនាញផ្សេងពីព្រោះវាអត់មាននិស្ស័យទៅរៀនដល់មហាវិទ្យាល័យទេប៉ុន្តែក្មេងកូនមួយទៀតគាត់អាចរៀនដល់អនុបណ្ឌិតឬដល់បណ្ឌិតចាមួយទៀតក្រមកពីខ្ជិលខ្ញុំគិតថាមិនមែនអ្នកក្រទាំងអស់សុទ្ធតែខ្ជិលទេមែនទេបងប្អូនទាំងអស់គ្នាចាអ្នកណាថាអ្នកក្រសុទ្ធតែខ្ជិលមនុស្សជាច្រើនណាស់ដែលខំប្រឹងរាល់ថ្ងៃប៉ុន្តែគាត់នៅតែមិនមានហើយសួរថាគាត់ខ្ជិលទេគាត់អត់ខ្ជិលទេខ្ញុំឃើញអ្នកអូបន្លែនៅសាដើមគោគាត់ឡើងអូសតាំងម៉ោង3ព្រឹកចាគាត់ធ្វើការតាំងពីព្រលឹមដល់ព្រលប់ហេតុអីមិនគាត់នៅតែមិនមានដោយសារកត្តាជាច្រើននៅជុំវិញគាត់ដែលធ្វើមិនអាចគាត់ខ្លាចជាអ្នកមានបានគាត់ត្រូវគត់គង់កូនទៅរៀនច្រើនគាត់មានបងប្អូនដែលក្រីក្រគាត់ត្រូវជួយគាត់មានឪពុកម្ដាយចាស់ជរាដែលត្រូវចិញ្ចឹមត្រូវមើលជំងឺឈឺសួរថាគាត់ខ្ជិលអត់មែនទេចាអញ្ចឹងខ្ញុំចង់បញ្ជាក់ថាចេះមកពីរៀនចេះមកពីរៀនមានមកពីរោគក្រមកពីខ្ជិលហ្នឹងទស្សនៈនឹងពេលខ្លះវាមិនត្រូវទាំងស្រុងទេវាអាស្រ័យទៅលើបរិបទនិងបរិយាកាសដែលបុគ្គលម្នាក់កំពុងតែរស់នៅហើយនឹងកំពុងតែសម្របខ្លួននិងខិតខំធ្វើអញ្ចឹងខ្ញុំចង់បញ្ជាក់ថាសំណួរនេះខ្ញុំចង់ផ្សារភ្ជាប់ទៅសំណួរដែលលោកគ្រូថាមិនអាចបានទាំងអស់ទេចាសូមអរគុណបាទអរគុណច្រើនសូមឆ្លងចូលទៅបេក្ខជនគាំទ្របើបេក្ខជនយល់ថាផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំនេះសំខាន់អាចជួយបុគ្គលិកគ្រប់គ្នាឲ្យคล้ายទៅជាអ្នកដឹកនាំហេតុអ្វីបានស្ថាប័នភាគច្រើនគ្មានផ្នែកនេះភាគច្រើនមានត្រឹមតែផ្នែក HR ទៅវិញសូមអញ្ជើញបាទអរគុណលោកគ្រូកាពិតគឺវាស៊ីសងទៅលើអដែងធម្មតានៅក្នុងពិភពលោកនេះដំណើរមាន2ដំណើរវិវត្តនិងដំណើរបដិវត្តបាទអញ្ចឹងប្រទេសកម្ពុជាយើងនេះស្ថិតនៅក្នុងដំណើរវិវត្តបាទ evolution មកលោះហើយអ្វីដែលមិនមានហ្នឹងមិនមែនមានន័យថាវានឹងមិនមានទេហើយនៅក្នុងប្រធានបទនេះក៏ចឹងដែរយើងប្រើពាក្យប្រសិនបើមានន័យថាយើងទទួលស្គាល់ថាអត់ហើយបើយើងប្រើពាក្យថាប្រសិនបើហើយខ្ញុំគ្រប់គ្រងខ្ញុំថាខ្ញុំគ្រប់គ្រងលើប្រធានបទថាបើប្រសិនបើគឺមានន័យថាគេអាចคล้ายទៅជាអ្នកដឹកនាំហីមិនអញ្ចឹងណាបងគូណាព្រោះអានេះបើយើងមើលប្រធានបទឲ្យពិតប្រាកដទៅគឺថាប្រសិនបើអញ្ចឹងគឺបញ្ហាវិវត្តដូច្នេះបងប្អូនដែលចូលរួមនៅទីនេះហើយក៏ខ្ញុំគិតថាបន្តិចទៀតយើងនឹងមានវីដេអូ YouTube ចាក់ផ្សាយតាមរដ្ឋា Leading ត្រូវយកទ្រឹស្ដីនេះបាទគឺជាគន្លឹះមួយប
bà cứ chỉ cần lư mùi pro dương đăng tha sa tha ban dương đai mình đi chấm rác đời xa thì dương khoa phi anh đặt nòm nâng này khoa phi anh đặt nòm ấy bờ sân dương tụ tụ qua ta khoa hơi bị ở đây chấm rác mấy cái dương mình bằng cờ dương trâu thì bằng cờ hơi khi nhậu đôi khi mình chạm mà non tiệt viêm mình sầm khăn mình phớt tha việt trâu tầm miền phan này đang đòi lại tê nè pì pro pì tha sa tha ban cứ ceo nó người này dụ cầm hồn ấy chứ bờ thiên sa tha ban đâu hơi mình chẳng bà bờ thiên sa tha ban đâu hơi chẳng cứ thấy dương ai bằng cao phần này năng muối đòi cướp cong đòi khôn anh bán và sân chỉ dương miên đây phìp chỉ đặt nòng trong khôn dương thưa ban hai nơi bên để dương thưa ban lẽ cả nã tụ lùm tụ lý á cá na tay nick nhom riêng pi lục cụ vinh mà muốn đồng bông bồng phát nhom chạm đa mà riêng pi the whole person leadership phìp chỉ đặt nòng to khôn đây lục cụ vinh yên nhom miên chất miên cầm nết miên sạc cam và phìp miên sờ thua ok chẳng dân kết mơ, tầm khăn bằng phót tay dân bật thiên sở tha bán miên chất đấy. Miên chất phơi chìa phần này mùi rồi phơi chìa mạng nụ đầm bay áp bí vọt thôn thiên mạng nụ ấy. Bà sân chìa dân miên chất dân ọt cùm nít dân tổ rô kê nè. Tại kì thơ bán bọt phía sau thấy tổ rô kê máu. Hay dân bà cao ọt cùm nít năng máu. Rồi thấy dân dô một phơi dân miên sở cam ở phía bày. Hay khi ông ai chơi lời tập ôn, chọp tập ôn dụp phía bình tí thà. Đại là thay dân xoắn sốc nâu tờ xoắn sốc đọc cho năm ở phía cho năm nâng cứ cao bích. Ôn trâu tụ tụ qua thà đòi xa thế sự tha ban nâng mình prom miền mình phần này áp bị bắt thôn thiên mình đúng rồi hay bà dân chỉ miến dân mơ Anthony Robin ở ngay khi mà ha sẽ thấy bà thấy Anthony Robin cứ tranh phi son là sốc nâng này hay cà bớt crom hôn qua tôi bị phường riêng chỉ môi nâng chim rốn bà chắc là Anthony Robin chứ cô sơn con sơ bỏ chim rốn hay đào pil cái tờ riêng đăng pil biệt đây nhà đăng non mình đúng tới cái ai thuê chia sẽ thấy bán hay đội mình có nhóm có lực ô thì họ chạy ra đây đấy nơi pil được nhóm tăng chất đành thôi chỉ để áp bị bọt thôn thiên mà nú mất nút robot nhóm đi chầm ran thằng ót khơi nà thoi cõi mới thế và hơi xong bay tờ son là dốc cứ tha cao na tại dương ní cứ rủ bờ dương bốn trái và ô côn ok xong bà to từ bay cái chân con tro bình bà to tiếp tam ca sao chiều mini tham mình toán miên bật tên nam mui đại bọc lực group kia sắp đã ai khai từ chuyện này đặc nom nội tệ cho hai đời vậy bản lộc miên chìm nửa thả bảo miên phái áp bị vọt phết chuyện này đặc nom đòn lòn đi cứ bất chỉ ai chui thưa ai bộc lực lục khnì ai khai từ chuyện này đặc nom xôm chừng bà quân lục cụ chấm po sầm nô đi chẳng bà hai chia dừng ai mưa từ đầu mình khli yên tĩnh bà cứ khli từ xây tha bộc lực lục khnì nâng ai khai từ chuyện này đặc nom bịa than nằng ai khai bà chân bịa ní còn ta bệnh chết ông pi à na cốt tạc cao thì mình men bệnh chết ông pi à tây tạc cao rồi bắt cho bòn tạc cao thì mình chân bà hơi bờ sân chia dương vô à tây tạc cao màu này dễ cứ miền đây thay việc khóc cao nó nông khôn kia ní hơi nhom sợi tới cứ việc khóc tụi mình bản chân cứ nhom trong bệnh chết cao loại ban cho ba tạc cao ní cứ chia này dễ ông pi à na cốt tạc cao bà à na cốt tạc cao hãy nhom chồng lao giờ bọc nhóm ai chia sầm nua từ mình tha đành tu bây chỉ kịp cao cho tha ban hơi mà áp bị vót thôn thiên mà nu hơi nâu tờ mình ai ao mà nu khai từ chỉ nẹt đặng nòm bàn chân dương xua mình chốt bờ sân chỉ dương ọt miên hơi dương bàn to ọt tổ tiệt năng về từ chỉ dạng mình nhom cất thà năng sôn mà bà sôn đọ sôn cứ tha hết từ thôn lơ đầm chân nhom nâu tờ quan tro tờ đái tha ọt tế bờ cao na từ dương miên sờ tha bắn ở phần này áp bị vọt thôn thiên mà nú thế hơi bờ sân chia trong bờ chạy chia thay mà đón tiết bờ sân chia dương rước bóc cờ lắc đại miên đại yul phìp chia nẹt đặng nom đặng ban là o hơi bị o bẹ khai cho anh biết dương mình ba chấm nai thế ba dương khôn anh chia ceo dương tàu cắt tăng chất tha dương thôi chia nẹt đại áp bị vọt thôn thiên mà nú ban khi ông ban từ trai dùng lệ lừa bờ thiên là bọn muối tẹt tôn chửi muối nâng cao áp bị vọt thôn thiên mà nú và chỉ tu tới dương phở biển che dương phở biển thay human resource manager prai thá bật thiên cục công thôn thiên mà nu khi ông tới ở lâu khi ông ban prap oi công hôn đằng ở khnếp đô công đã thay human resource manager dương tới đã thay human relationship manager human relation manager và cứ thá phần này cứ thá nét từ nét từ nong bọc của lực mình hãy khi ông thua bắt đầu giờ bao lời chăn đê để phun xong lời của thì họ phun ai cho nữa thì tôi hoặc khi mình chọn sẽ bắt tiếp vào trong một bên cứ khi ông tha bánh nhà ha đây là nơi cả lại bộc lực nơi cả lại không hôn phụ này nhất cứ đòi xa tập phụ này ắt ban đau tôi chỉ để áp bị bắt thôn thiên mà nu hay phụ này ắt ban miên và sai tẹt tô ngồi lo cho môi mà nu thế nơi bên này phụ này tẹt tô lo cho môi nơi mà nu
មនុស្សកាលណាតាក់តងជាមួយមេរៀនចរិតពីមេមេទទួលខុសត្រូវគាត់ចាប់ផ្ដើមទទួលខុសត្រូវបើទុកគាត់ឲ្យនៅម្នាក់ឯងគាត់អត់បានចម្លងចរិតល្អចម្លងការទទួលខុសត្រូវចម្លងចំណេះដឹងចម្លងជំនាញហើយយើងទៅគិតថាថ្ងៃណានឹងខ្លាយទៅជាអ្នកដឹកនាំឃើញទេអញ្ចឹងការពិតទំនាក់ទំនងគឺជារឿងមួយដ៏សំខាន់ដែលជាមូលដ្ឋានក្នុងការអភិវឌ្ឍភាពជាអ្នកដឹកនាំបាទអញ្ចឹងការពិតបងប្អូនគ្រាន់តែបង្កើតបាទទំនាក់ទំនងល្អជាមួយបុគ្គលិកមានន័យថានៅក្នុងនោះបងប្អូនដូចជាមានផ្នែកអភិវឌ្ឍធនធានមនុស្សនឹងរាប់រយនៅក្នុងខ្លួនបងប្អូនរួចទៅហើយបាទនេះខ្ញុំសូមបញ្ជាក់បន្ថែមដោយខ្លីបាទសូមអរគុណបាទបាទឈានចូលដល់បែកនៃបដិសេធវិញតកតងទៅនឹងបែកនេះបានបដិសេធទៅលើប្រធានបទដែលថាបុគ្គលគ្រប់គ្នានឹងអាចខ្លាយជាអ្នកដឹកនាំប្រសិនបើស្ថាប័ននីមួយៗមិនមានផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំដ៏ល្អតើតើនឹងប្រធានបទនឹងដែរគឺប្រពុតបានពោលថាបុគ្គលសាព្រោះពូជណានឹងទទួលបានផលនឹងចុះបើអ្នកគ្មានជំនឿនឹងឲ្យតម្លៃលើផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំផងដើម្បីជួយបុគ្គលគ្រប់គ្នាឲ្យខ្លាយជាអ្នកដឹកនាំតើធ្វើម៉េចដើម្បីឲ្យបុគ្គលគ្រប់គ្នាអាចមានឱកាសខ្លាយជាអ្នកដឹកនាំកើតចាសូមអរគុណចំពោះសំណួរលោកគ្រូដោយខ្ញុំឆ្លើយជូនពីខាងដើមអញ្ចឹងហើយចំពោះសំណួរថាប្រពុតសាព្រោះពូជណាទទួលបានពូជនឹងបើយើងអត់មានជំនឿផងអត់មានជំនឿថាស្ថាប័នយើងបើអត់មានផ្នែកអភិវឌ្ឍអ្នកដឹកនាំដ៏អស្ចារ្យធ្វើម៉េចយើងអាចឲ្យបុគ្គលគ្រប់គ្នាខ្លាចជាអ្នកដឹកនាំបានខ្ញុំនៅតែការពារទៅលើប្រធានបទរបស់ខ្ញុំបដិសេធពីព្រោះអីទោះបីជាប្រពុតមានពុទ្ធិកាថាសាប់ព្រោះពូជណាទទួលបានពូជនឹងចាប៉ុន្តែខ្ញុំចង់និយាយថាវាអាស្រ័យទៅលើបុគ្គលខ្លួនឯងជាចម្បងទើបអាចឲ្យបកគលនោះខ្លាចជាអ្នកដឹកនាំបានដោយសារតែបកគលខ្លួនឯងនឹងគឺជាអ្នកដែលចេះជួយខ្លួនឯងមុនពីព្រោះប្រពុតកថាដែរបើអ្នកចង់ឲ្យអ្នកដតីជួយខ្លួនឯងបានតើតើអ្នកជួយយើងបានតើតើយើងអាចជួយខ្លួនឯងបានប្រពុតគាត់ថាអញ្ចឹងដែរមែនទេលោកគ្រូចាអញ្ចឹងយើងសាប្រុសពូជណាបានពូជនឹងអញ្ចឹងយើងខ្លួនឯងនឹងក៏ត្រូវសាប្រុសពូជជាអ្នកដឹកនាំឲ្យខ្លួនឯងនឹងដែរគឺថាដឹកនាំខ្លួនឯងខ្លាចជាអ្នកដឹកនាំតាមរយៈអីតាមរយៈការសិក្សារៀនសូត្រការអានសៀវភៅការចូលរួមនៅវគ្គបណ្ដុះបណ្ដាលផ្សេងផ្សេងសិក្ខាសាលាអញ្ចឹងស្ថាប័ននីមួយមួយខ្ញុំមិនជឿថាស្ថាប័ននៅស្រុកខ្មែរទាំងអស់សុទ្ធតែមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំដ៏អស្ចារ្យនៅក្នុងក្រុមហ៊ុនរបស់ខ្លួនឯងទេមានក្រុមហ៊ុនណាខ្លះដែលមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំនឹងខ្លះសូមលើកដៃនៅកន្លែងនេះមានទេចាមានប្រហែលជា4ទេអញ្ចឹងអ្នកចូលរួមប្រហែលជា2 300នាក់អញ្ចឹងខ្ញុំគិតថាមិនមានច្រើនទេប៉ុន្តែហេតុអីបានជានៅក្នុងស្ថាប័នរបស់គាត់មានអ្នកដឹកនាំប្រកាយខ្ញុំអត់ចង់និយាយអេស៊ីដីដាអេស៊ីដាគាត់មានដោយសារគាត់ជាស្ថាប័នដ៏ធំប៉ុន្តែនៅកន្លែងផ្សេងផ្សេងសូម្បីតែអង្គការធំធំក្រៅរដ្ឋាភិបាលធំធំក៏អត់ទាន់មានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំនៅក្នុងស្ថាប័នរបស់គាត់ទេប៉ុន្តែគាត់អាចបង្កើតអ្នកដឹកនាំជាច្រើននៅក្នុងស្ថាប័នរបស់គាត់តាមរយៈបញ្ជូនបុគ្គលិកនោះទៅរៀននៅកន្លែងផ្សេងផ្សេងរួមសំនឹងបុគ្គលខ្លួនឯងគឺជាអ្នកដែលបង្កើតភាពជាអ្នកដឹកនាំខ្លួនឯងតាមរយៈការសិក្សាជាប់បន្តអភិវឌ្ឍខ្លួនជារៀងរាល់ថ្ងៃតាមរយៈការធ្វើការងារការទំនាក់ទំនងការអានការសរសេរការស្ដាប់ទាំងអស់នេះទៅធ្វើឲ្យបុគ្គលនឹងអាចក្លាយជាអ្នកដឹកនាំបានអញ្ចឹងមិនមែនផ្នែកអភិវឌ្ឍដឹកនាំនៅក្នុងក្រុមហ៊ុននឹងវាអាចធ្វើឲ្យមនុស្សគ្រប់គ្នាអាចក្លាយជាអ្នកដឹកនាំបានទេប្រពន្ធនិយាយហើយប្រពន្ធមានបទពិការឲ្យថាជួយខ្លួនឯងសិនមុននឹងឲ្យអ្នកដទៃជួយយើងចាអញ្ចឹងខ្ញុំនៅតែការពារប្រធានបទរបស់ខ្ញុំហើយខ្ញុំនៅតែឆ្លើយតបចំពោះសំណួររបស់លោកគ្រូថាសាប្រុសពូជណាគឺពូជណាអញ្ចឹងយើងនឹងត្រូវបណ្ដោះពូជនឹងខ្លួនឯងទើបយើងអាចក្លាយជាអ្នកដឹកនាំបានចាសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខនារីក៏ដូចជាបេក្ខជនឥឡូវនេះយើងឈានដល់ឲ្យអ្នកចូលរួមមានមួយសំណួរហើយនឹងគណៈកម្មការយើងអាចមានមួយសំណួរបានដែរអូខេអរគុណបាទយើងមើលនៅក្នុងនេះដែលញ៉ាំសំណួរដែលនេះគួរថាជាសំណួរពាក្យកលឹះផងហើយនឹងខ្ញុំហៅថាពាក្យអន្តៈតោះយើងដែលអ្នកតស៊ូនេះមើលច្បាស់ពាក្យអន្តៈនេះបានសូមអធិស្ឋានភាសាអង់គ្លេសហៅ trap word
្រាប់ word ឧទាហរណ៍ថាគ្រប់គ្នាវិច្ឆ័យនឹងអាចដែលជាពាក្យសន្មតដែលថាយើងទៅយ៉ាងម៉េចយ៉ាងម៉េចនឹងហើយខ្ញុំមានមោទនភាពអីសប្បាយចិត្តដែលលោកប្អូនសម្បត្តិគាត់ធ្វើការសិក្សាច្រើនស្រាវជ្រាវនៅក្នុងបរិបទសិក្សាជារឿងមួយសំខាន់ណាស់ហើយចំពោះខ្ញុំដែលនៅក្នុងស្ថាប័នអប់រំឧត្តមសិក្សានឹងក៏ខ្ញុំឈរលើមូលដ្ឋានអប់រំនឹងច្រើនដែរដូច្នេះបើតាមការសិក្សារបស់ខ្ញុំក៏ឃើញថាមនុស្សមួយចំនួនដែលជា billionaire ជាមហាសេដ្ឋីធំអមាដូច Steve Jobs ក្តីដូចជា Bill Gates ក្តីដូចជា Jack Ma ក្តីទាំងអស់ហ្នឹងគាត់คล้ายទៅជាមហាសេដ្ឋីធំធំហ្នឹងភាកច្រើនដោយសារបុគ្គលគាត់ទាំងអស់សូម្បីតែ Zuckerberg គាត់ទៅរៀននៅ Harvard អញ្ចឹងមែនតែអ្នកទាំងអស់គ្នានឹង drop out of school តាំងពីអើយមកតែគាត់អភិវឌ្ឍខ្លួនឯងនឹងនៅក្នុងបរិបទនេះថាអ្នកបុគ្គលគ្រប់គ្នានឹងអាចជាអ្នកដឹកនាំប៉ះសិនបើស្ថាប័ននឹងមានដញ្ញាផ្នែកអភិវឌ្ឍណាដូច្នេះសំណួររបស់ខ្ញុំថាចុះយើងយកឧទាហរណ៍ទាំងអស់ហ្នឹងណាតើអ្នកទាំងអស់គ្នាប្រមាណហ្នឹងសូម្បីតែ Abraham Lincoln គាត់ដេញคลายទៅជាអវកាសហ្នឹងគឺថាគាត់អត់មានបានទៅសិក្សានៅសាលាទេ Abraham Lincoln ប៉ុន្តែរឿងវែងឆ្ងាយដោយសារគាត់ convince គាត់ហ្នឹងឲ្យព្រមទទួលស្គាល់ចំណេះដឹងរបស់គាត់ពីពួកឯងការប្រឡងហ្នឹងមិនមែនប្រឡងដោយសារតែឯងទៅសាលាមានសញ្ញាបត្រទេការប្រឡងចំណេះដឹងពុទ្ធិរបស់ឯងដូច្នេះដូចខ្ញុំជម្រាបទាំងរឿងវែងឆ្ងាយណាស់ដូច្នេះឲ្យខ្ញុំសួរអ្នកណាសុំទោសអត់ទេសួរអ្នកក៏បានមានសួរទាំងពីរបាទខ្ញុំសួរទាំងពីរពីពួកឯងចំពោះខ្ញុំគិតថាដែលញ៉ាំយើងទាំងអស់គ្នានឹងបញ្ហានៅស្រុកយើងបើខ្ញុំមើលឃើញមកពីយើងយើងហៅស្អី outward approach ស្អីបន្ទោសគេទាំងអស់បើថាវាយចាញ់គេខ្លាំងមិនមែនយើងខ្សោយទេបន្ទោសសង្គមបន្ទោសស្អីទាំងអស់ហ្នឹងការសិក្សាទាំងអស់ហ្នឹងបន្ទោសគេអត់មើលខ្លួនឯងទេដូច្នេះខ្ញុំចង់ជំរាបសួរថាតើអត់ដឹងកត្តាផ្សេងផ្សេងដែលយើងគិតថាពីខ្លួនឯងសុទ្ធនឹងកត្តាដែលពាក់ព័ន្ធខ្លួនឯងសុទ្ធនឹងអាចធ្វើឲ្យអ្នកនងឯងคล้ายទៅជាអ្នកដឹកនាំបានឬទេបាទអរគុណលោកគ្រូអរគុណច្រើនកាប់ពិតទៅសំណួរនេះមែនតើកាប់ពិតគឺលោកគ្រូសួរខ្ញុំច្រើនជាងដោយសារខ្ញុំនៅខាងគ្រប់ត្រួតលោកគ្រូលើកពីដែលអតីតប្រធានាធិបតីបាទប្រធានាធិបតីទី16បាទតាមខ្ញុំចាំបាន Abraham Lincoln ហើយលោកត្រូវបានគេធ្វើឃាតនៅឆ្នាំ1865ខ្ញុំមិនចាំថ្ងៃខែច្បាស់លាស់ទេប៉ុន្តែឆ្នាំខ្ញុំចាំពិតប្រាកដបាទហើយលោក Steve Jobs ស្លាប់នៅឆ្នាំ2011ហើយលោកកើតនៅឆ្នាំ1950អញ្ចឹងគឺថាប្រវត្តិបុគ្គលទាំងពីរនេះខ្ញុំបានស្រាវជ្រាវយ៉ាងច្បាស់បាទហើយការពិតបើកាលណាយើងនិយាយភាពជាអ្នកដឹកនាំលោកគ្រូលើកម្នាក់មកខ្ញុំថាប្រកាសជាយើងមិនអាចធ្វើទៅកើតទេដោយសារតែអ្នកដឹកនាំយើងមិនមែនយើងមិនអាចមើលដើមឈើមួយដើមមួយដើមទេយើងត្រូវមើលព្រៃទាំងមូលបានយើងអាចដឹកនាំបានបានអាចគ្រប់គ្រងព្រៃបានគ្រប់គ្រងធម្មជាតិបានហើយបើខណ្ណលើកម្នាក់មកខ្ញុំគិតថាអត់កើតទេហើយលោក Steve Jobs ដែរនេះគឺប្រវត្តិដែលគាត់កសាងក្រុមហ៊ុន Apple នេះបាទ Steve Jobs មានពាក្យមួយឃ្លាហើយយើងអាចរៀនទាំងអស់គ្នាពីគាត់បានគាត់ថា you need to build your own team បាទអ្នកត្រូវតែកសាងក្រុមរបស់អ្នកដោយខ្លួនឯងអញ្ចឹងថ្មីត្បិតតែគាត់មានបញ្ញាគាត់អាចคล้ายជាសហគ្រិនមែនក៏ប៉ុន្តែ Steve Jobs កសាងក្រុមហ៊ុនមិនមែនដោយសារតែគាត់ម្នាក់ឯងដែលមានបញ្ញាហ្នឹងទេគឺថាដោយសារតែគាត់ចេះកសាងក្រុមរបស់គាត់ហើយនៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុនបណ្ដាលពេលនេះអត់ទាន់មានក្រុមហ៊ុនណាចំណាយក្នុងការអភិវឌ្ឍធនធានមនុស្សនឹងខ្ពស់ស្មើនឹងក្រុមហ៊ុន Apple ទេហើយក៏បើសិនជាចង់ធ្វើក៏អត់ទាន់មានក្រុមហ៊ុនណាមានលុយស្មើនឹងក្រុមហ៊ុន Apple ដែរត្រឡប់ទៅតកតងជាមួយនឹងអតីតប្រធានាធិបតីអាមេរិក Abraham Lincoln ពេលដែលឡើងកាន់តំណែងប្រធានាធិបតីដំបូងក្នុងអាណត្តិទី1 Abraham Lincoln គឺថាមនុស្សដែលក្លាហានមែនទែនដើម្បីចង់បានក្រុមមាំទាំដោយសារតែខ្លួនមិនទៅមានសមត្ថភាពខាងកងទ័ពសុកចិត្តយកមេទ័ពដែលជាទូទៅគឺប្រឆាំងនឹងខ្លួនដាច់អហង្ការប៉ុន្តែឲ្យមកធ្វើរដ្ឋមន្ត្រីការពារជាតិឲ្យខ្លួន
มียนในท่าอับราฮัมลินคอลตัวตัวสกอตากาสกาก่อสร้างทุนเทียนมนุษย์สำคัญนะบ่มันจังขลุ่นมันอายเพื่อชีพไปที่นี่ตะบดายบานตีเฮ้ยที่ผมพอดก็คือท่าอับราฮัมลินคอลบานน้อมบานเพื่อเอาชาโรดอเมริกมันจบสังเครียมซีวิลบานก็ดอยซาแต่อับราฮัมลินคอลคือโยสตรูมขลุ่นไอ้มาเพื่อชีมันนั่งได้บ่ซั่นสิอับราฮัมลินคอลโปรโมทแต่เนี่ยละงงบ่ដាក់ចិត្តខ្លួនហើយមិនព្រមអភិវឌ្ឍធនធានមនុស្សមានន័យថាប្រទេសសហរដ្ឋអាមេរិករាល់ថ្ងៃនេះមិនមែនមាន52រដ្ឋទេអាចវាជា52ប្រទេសទៅវិញទេលោកគ្រូតាមខ្ញុំមើលប្រវត្តិអប្រាហាំលីនខុលបាទអញ្ចឹងតកតងជាមួយនឹងដែលថាមនុស្សម្នាក់ម្នាក់យើងត្រូវគិតថាគ្រាន់តែជាដើមឈើមួយដើមមួយដើមទេมันអាចបង្កើតព្រៃទាំងមូលបានទេហើយបើសិនជាយើងចង់បង្កើតព្រៃទាំងមូលដាច់ខាតត្រូវតែមានប្រព័ន្ធថែទាំវាហើយប្រព័ន្ធថែទាំប្រៀបបានដូចជាផ្នែកដែលអភិវឌ្ឍធនធានមនុស្សអភិវឌ្ឍភាពជាអ្នកដឹកនាំនឹងដែរបាទសូមអរគុណបាទឥឡូវធ្វើមិនគណៈកម្មការគាត់សួរដូចជាវាមាននិន្នាការទៅតែខាងនេះហើយតើត្រូវឲ្យខាងនេះឆ្លើយឬក៏មិនឬក៏លោកគ្រូទៅសួរមួយសំណួរនេះโอเคโอเคអញ្ចឹងនៅអ្នកចូលរួមអាចសួរទៅខាងបដិសេធមួយបាទមើល clear ប្រយោគនេះឲ្យបានច្បាស់គេថាបុគ្គលិកគ្រប់គ្នានឹងអាចคลายជាអ្នកដឹកនាំប្រសិនបើស្ថាប័ននីមួយនីមួយមានផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំដ៏ល្អខ្ញុំរដ្ឋាបានលើកមិញថានៅក្នុងស្ថាប័ននឹងគឺមានផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំដ៏ល្អអញ្ចឹងស្ថាប័នមួយវាមានផ្នែកអភិវឌ្ឍដ៏ល្អហើយហេតុអីបានជាបងស្រីឬក៏ប្អូនស្រីនឹងបដិសេធថាវាមិនអាចធ្វើឲ្យបុគ្គលិកគ្រប់គ្នាអាចក្លាយទៅជាអ្នកដឹកនាំបានបាទសូមអរគុណអូខេស្តីងនឹងកណាសួរដែរបុគ្គលសាព្រោះពូជណាបានផលនឹងហើយបើយើងមិនមានជំនឿនឹងឲ្យតម្លៃលើផ្នែកនឹងផងធ្វើម៉េចយើងបង្កើតបុគ្គលិកប៉ុន្តែឥឡូវខ្ញុំគិតថាថែមមួយទៀតចុះឲ្យឆ្លើយអានឹងចុះបានគណៈកម្មការអូខេសូមជួយស្ដាប់តនសំណួររបស់បដិជនសំណួររបស់បដិជនបានថាបើស្ថាប័ននឹងគាត់មានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំល្អហើយហេតុអីបានជាខ្ញុំនៅតែមិនជឿថាអាចឲ្យបុគ្គលគ្រប់គ្នានឹងក្លាយជាអ្នកដឹកនាំបានបុគ្គលិកគ្រប់គ្នានឹងអាចក្លាយជាអ្នកដឹកនាំអូខេជួយចាសូមអរប្រគុណបដិជនចំពោះសំណួររបស់បដិជនខ្ញុំប្រកាសណានៅតែធ្វើការគ្រប់គ្រងទៅលើប្រធានបទរបស់ខ្ញុំដែលឆ្លើយតបពីខាងលើទោះបីជាស្ថាប័ននឹងមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំល្អប៉ុណ្ណាក៏ដោយអស្ចារ្យប៉ុណ្ណាក៏ដោយក៏មិនអាចឲ្យបុគ្គលគ្រប់គ្នានៅក្នុងស្ថាប័ននឹងខ្លាចជាអ្នកដឹកនាំដែរខ្ញុំនៅតែនិយាយដដែលតែខ្ញុំគិតថាចម្លើយខ្ញុំអាចជួនគ្នាជាមួយនឹងចម្លើយមុនដូចខ្ញុំដូចយើងទាំងអស់គ្នាឃើញដូចបដិជនក៏ឃើញដែរសូម្បីតែប្រសងដែលគង់នៅក្នុងវត្តជាមួយបដិជនជាមួយគ្នាខ្ញុំប្រកាសណាជឿថាប្រសងទាំងអស់មិនប្រកែដូចគ្នាទេមែនទេបដិជននឹងមានប្រសងខ្លះគាត់ចេះច្រើនប្រសងខ្លះគាត់ចេះតិចចឹងហើយបានជាមានគ្រូសូត្រឆ្វេងគ្រូសូត្រស្ដាំហើយមានគ្រូសក្រិចចឹងហើយបងប្អូនទាំងអស់គ្នាចាអញ្ចឹងសូម្បីតែក្នុងស្ថាប័នពុទ្ធសាសនាមួយក៏អត់មានអ្នកចេះដូចគ្នាដែរហើយក៏មិនអ្នកដឹកនាំដែរអញ្ចឹងហើយបានជានៅសម័យពុទ្ធតែងតែមានអ្នកហែហមពុទ្ធចង់រៀនឲ្យចេះដូចពុទ្ធហើយតាមពុទ្ធច្រើនណាស់ហ្នឹងហើយដើម្បីឲ្យបានត្រាស់ដឹងតែសួរអ្នកដែលអាចត្រាស់ដឹងបានមានតែពុទ្ធតែមួយអង្គឯងមែននេះទីបញ្ចប់បរិវារដែលនៅតាមព្រះអង្គទាំងអស់អត់បានคล้ายជាប្រពុតរងទេបានន័យថាប្រពុតទី2អត់មានទេមែនទេបងប្អូនទាំងអស់គ្នាអញ្ចឹងមានតែប្រពុតមួយអង្គទេអញ្ចឹងទោះបីជាប្រពុតគាត់មានបង្កើតធម៌បត្រៃបីដកដខ្ញុំមិនដឹងប្រមាណខ្ញុំអត់ចាំទេប៉ុន្តែខ្ញុំគ្រាន់តែដឹងថាការសັບសាយរបស់ព្រះអង្គហ្នឹងណាមិនមែនឲ្យមនុស្សទាំងអស់នៅលើពិភពលោកដែលកាន់ទស្សនាប្រពុតហ្នឹងណាសិតតែអាចធ្វើដោយព្រះអង្គបានទេព្រោះព្រះអង្គថាជួយខ្លួនឯងបានមិនគេជួយបានបានគេជួយអ្នកដតីជួយបានអញ្ចឹងសូមបីតាព្រះដេចគុណទាំងអស់ដែលគង់នៅទីនេះហើយព្រះដេចគុណគង់នៅក្នុងវត្តជាមួយគ្នាក៏ដោយក៏ព្រះដេចគុណមិនអាចឡើងធ្វើសក្រិតវត្តម្ដងទាំងអស់គ្នាបានដែរមានតែមួយដែលជាមេនៅក្នុងហ្នឹងអញ្ចឹងខ្ញុំនៅតែគាំទ្រហើយខ្ញុំសូមឆ្លើយតបថាទោះបីជាមាន
สถาบันนั่งเมียนภายในอภิวัตจีเนตดักน้อมนั่งละอกรมรัตนาก็ได้มันอาจอ้อยมันดูกรบคณีนั่งคลายจีเนตดักน้อมบานแต่ต้องอ้อคณีเต้ปีปลัวท้ามันดูแต่งอ้อคือการมาเหมือนโดยคณีส่งใบแต่มาเรียมได้ยังแต่งดอกก็มันได้เมียนต่ำหงปนคณีให้โดยคณีได้คือคอคณีแต่มาดองจ้ายังขยมสมชลายตอบตัวเองท้ามันอาจคือในตามันอาจคืออัศรัยในเลือดบกโกลครวนอันเจียมบองสันเติบภายในอภิวัตจีเนตดักน้อมแต่อ้อจ้านั่งอาจช่วยกวาดบานจ้าสมอกลบ่าออกคนกันสำหรับไปกับจนดังปีแต่บางกองทุนนั่งปะเดสัยแล้วนี่ยังเชียนดอแวะที่ไว้ในจีแวะสำหรับคลำสาแบบนี้คือไปกับจนในมวยมวยเมียนอยากไปปรามเนตีจังสมจับดามปีคางปะเดสัยมุนสมไปกับจนลางสำหรับคลำสาปะเดสัยตะเลยประเทศอับบอนบกกลักกรุปคณีนังอายคล้ายจีเนตดักน้อมประสนบ่าวสถาบันในมวยในมวยเมียนพนักอภิวัตเพียบจีเนตดักน้อมดอลออย่าไปปรามในตีสมจึงจ้าสมออกคนหนึ่งสมจับดามจิตทำไมมาลองเตี้ยจมพัวประเทศนบอนนี่ปีพัวขยมจับบานตะปะได้สายละหดจ้าจังขยมในแต่กาเปียประเทศนบอนบอกขยมแต่ได้จังขยมสมทวีกาสลบคลำซาบอกขยมท่าบกกรบคณีนังอายคลายจีเนตดักน้อมปรอสั้นบาสถาบันในมวยในมวยเมียนพนักอภิวัตเนตดักน้อมดอกจ่าโดยขยมสลบศึกได้ปีขังขยมบานบรรจุซาปีขังดามจังท่าเนตดักน้อมสไตล์บังอายบังการบานโดยขังกรรมธีรธาลิดดิ้งให้สเพจจันเซจังท่าลิดเดอร์อาเมดนอตบอลจ่าคืออายบังเรียนบังหัดบ้านอายคลายจีเนตดักน้อมใต้มันแมนการมาสไตล์ดักน้อมบานเลยคนใต้บริษัทจีเยื่องมาเนี่ยมาเนี่ยเยื่องกรุบขณีอัดคอมปรังศึกษาอภิวัตครูนอังอ้อยคลายจีเนตดักน้อมเตเยื่องเนื้อใต้มันอายเถือบานขยมมาตินิขยมเคยเปี่ยสลักละอ้อละอ้อให้ขยมเมื่อขยมโยมาใจดำเลยใต้มาดองโดยจีการเมธีรัฐาลิดดิ้งกวนเยธาขยมเคยเปี่ยนในครั้งเนาะระบบโลกเบนจามินแฟรงลิงกวนธาการคัดคอมปรังปลายระบบบกโกลมาเนี่ยมาเนี่ยคืออายพลัดพโดปรวดสาบานบาสันจีบกโกลมาเนี่ยอดไอพลาปโดปรังปลายครวนไอพองเทอมไม่สถาบันบ่อยเยิ้งนั่งแต่ไอดักนอมใหญ่คลายจีเนตดักนอมบ้านมันจังเยิ้งเมียนแต่เยิ้งบกโกลครวนไอนั่งเต้ได้ปรังปลายเต้เยิ้งไอโดบวชสถาบันบวชสถาสมแบบครวนไอเยิ้งตัวโดยจะชิมทั้งไงนี่ยมไม่ดังทักยมมาดอลไงนี่มาดอลจุกเหมยบองสมบัติมันจังจ้าตั้งเป็นไงตีมวยมาเล่นมวยละโหดจังมาดอลไงนี่ขยมก็ท่าโดยซาคาขัดคอมปรังปลายดอกบอกขยมเติบขยมไอ้ดาวมันเอาจำเฮียนนี่ฉันเอาไว้ในโลกบ้านจะเป็นเฟรนด์ลิงกวัดใหญ่ท่าการคอมปรังปลายดอกบอกบกวนมันเนี่ยคือยังไอ้พลาปโดประวัติศาสตร์บ้านยังไอ้บังการประวัติศาสตร์สำเนียบครูนไอ้สำเนียบกรมครัวซาหายก็สำหรับกรมฮอนสถาบันดังสำหรับสังคมจิตยังได้นี่มวยเตียนขยมโยงโดยซายังขยมจีเนการประวัติศาสตร์นะขยมตายตายเอาดำไหลแต่เลิกการช่วยครูนไอ้เชี่ยจำบองให้โลกมหาธรรมกันที่ได้ขยมอ่านเปี่ยรบกวาดตังไปขยมเรียนในธนาตีผมบ่อยบันเนี่ยอนาคตคือปังป้ายจะเลิกไว้ได้เนี่ยกำปองเทเวนิเปปัจจุบันได้ทราบแต่เปี่ยนี่เทเวขยมขัดคอมปรังเรียนขยมคอมปรังเรียนตั้งไปธนาตีมวยเราหดในธนาบรรจับขยมมันจะมันเรียนปกายแต่ขยมปกายเรียนจ้าคือขยมปกายเรียนจังขยมกฐาดำใบไอ้ครูนขยมไอ้คลายจีมันดูมันเนี่ยแต่เงือบพอดปีเพียบไกลกรอหายไอ้เธอช่วยดอกกรมครัวซาขยมบ้านช่วยดอกบองปอนปอนดอกบอกขยมแตงปรามแม่บ้านช่วยดอกปงมาได้ขยมบ้านคือเมียนแต่กาคอมปรังปรายช่วยครูนไอ้เติบขยมไอ้ช่วยเนี่ยต่างอ้อขณีบ้านในขนมกรมครัวซาดอกบอกขยมโดยเฉพาะเพียบจีเนี่ยดักน้อมมันแมนสติการเริ่มมันดูกรุบขณีบ้านนี่ตุบใบยังคอมปรังมีสถาบันช่วยเยอะปัจจัยแบบเยอะอัดมีนเพียบหมดขนมกาโน้มครวญเยอะไอ้คลายชีบกโกลมาเนี่ยดอกจ้าไอ้คลายชีเนี่ยดักน้อมบานเต้คืออัดมีเนี่ยนะไอ้ช่วยเยอะบานเต้ปีพรุ่งเอาปุ๊บมาได้สถาบันครัวซาได้เยอะกับปงรัวเนื้อได้เยอะกับมัดแพะได้เยอะกับปงแต่แสบกบรอทั้งไงคือกรอนใต้จิตกัดตาขังกระดาช่วยเยอะใต้ปนนอโดยเยอะใหญ่ท่าซอฟต์สกิลจุ่มเลี้ยงต้นครวญไอ้เยอะมีนดอกจัดสปรัมเพียร้อยเนาะดับใบไอ้ครวญเยอะนึงอ่ะคลายเจ็บบกกระลึกอ้อจ้าเมดดักนอมอ้อจ้าบกกระลึกอ้อจ้าปันใต้ปัจจัยการขังกระไรตามมาเพย์เชียงเพียร้อยเด็ดเด็ดมาเพย์ปรัมเพียร้อยเด็ดเด็ดได้อาช่วยเยอะบ้านจุ่มรุนเยอะบ้านยัง
ហេតុអីបានយើងនៅតែគិតថាឲ្យតែមានស្ថាប័នដឹកនាំអភិវឌ្ឍផ្នែកជាអ្នកដឹកនាំនៅក្នុងស្ថាប័នយើងសិតតែអាចជួយមនុស្សគ្រប់គ្នាឲ្យខ្លះជាអ្នកដឹកនាំបានអញ្ចឹងគឺមិនអាចទេប៉ុន្តែយើងក៏មិនបដិសេធទេថាត្រូវតែអត់មានត្រូវតែមិនចាំបាច់ឲ្យចាំតែបកគោខ្លួនឯងប៉ុន្តែបកគោខ្លួនឯងនឹងហើយគឺជាមនុស្សម្នាក់ដែលដឹកនាំខ្លួនឯងបានដូចយើងដូចនៅក្នុងពាក្យស្លោកនៅកន្លែងនេះគេនិយាយថាម៉េចមធ្យោបាយដ៏ល្អបំផុតដើម្បីព្យាករអនាគតគឺបង្កើតវាអញ្ចឹងយើងបង្កើតវាទៅយើងបង្កើតខ្លួនឯងយើងទៅបង្កើតធ្វើម៉េចឲ្យយើងខ្លាចជាអ្នកដឹកនាំបានតាមរយៈអីខ្លះហេតុអីចាំបាច់ឲ្យតែស្ថាប័នយើងមួយដែលមានផ្នែកអភិវឌ្ឍជាអ្នកដឹកនាំហ្នឹងអញ្ចឹងសារដែលខ្ញុំចង់បញ្ជូនថាអ្វីអ្វីដែលយើងទាំងអស់គ្នាអាចធ្វើបានគឺអាស្រ័យនៅលើខ្លួនយើងយើងជាកម្លាំងចលករយើងគឺជាដុំថ្មមួយដុំដែលបោះទៅលើខ្យល់ហើយយើងអាចទម្លុះជញ្ជាំងកញ្ចក់មួយឲ្យបែកបានចាសូមអរគុណបាទអរគុណច្រើនចំពោះបេក្ខនារីបដិសេធជាបន្តសូមអញ្ជើញបេក្ខជនគាំទ្រលើប្រធានបទរបស់ខ្លួនបញ្ជូនសារគាំទ្រឬក៏សរុបខ្លឹមសារគាំទ្ររបស់ខ្លួនពាក់ព័ន្ធនឹងប្រធានបទឬលើប្រធានបទបុគ្គលគ្រប់គ្នានឹងអាចក្លាយទៅជាអ្នកដឹកនាំប្រសិនបើស្ថាប័ននីមួយៗមានផ្នែកអភិវឌ្ឍភាពជាអ្នកដឹកនាំដ៏ល្អរយៈពេល5នាទីសូមអញ្ជើញបាទអរគុណមែនទែនហើយការពិតប្រធានបទនេះវាសឹងតែគ្រប់គ្រាន់ទៅហើយហើយប៉ុន្តែខ្ញុំមានពេលដល់5នាទីពិតជាសប្បាយក្នុងការបញ្ចេញគំនិតបន្ថែមទៀតមែនទែនបាទហើយខ្ញុំក៏ចង់ជម្រាបជូនដល់បងប្អូនដែលចូលរួមថ្ងៃនេះដែរថាចំណេះការពិតយើងទុកនៅពីកន្លែងបាទទី1យើងទុកនៅក្នុងខ្លួនទី2យើងទុកនៅក្នុងក្បួនហើយក្រុមហ៊ុនដែលអត់មានផ្នែកសម្រាប់ទុកដាក់វាទេគឺចំណេះហ្នឹងវានៀនតែនៅក្នុងខ្លួនមនុស្សបាទហើយដោយម្សិលមិញដែលខ្ញុំយកឈ្នះដែលការទៅចែកដេញដោលដែលអ្នកមានបណ្ដាល3តអ្នកក្របណ្ដាល3ជាតិហ្នឹងដោយសារតែអ្នកមានវាដួលរលំដោយថាតែមានតែចំណេះក្នុងខ្លួនហើយវាអត់ព្រមកសាងក្បួនហ្នឹងទុកដាក់ឲ្យបានត្រួតបួលដល់ពេលតែអស់ពីឪពុកកូនអត់ដឹងធ្វើអីបាទធ្លាក់ខ្លួនបាទអញ្ចឹងគឺការបង្កើតផ្នែកមួយមានសារៈសំខាន់ណាស់បាទគឺសំខាន់ណាស់បើមិនអញ្ចឹងទេយើងនឹងទុកចំណេះតែនៅក្នុងខ្លួនមនុស្សហើយយើងអត់មានឯងក្បួនសម្រាប់ទុកដាក់ចំណេះដឹងហើយយើងមើលរាល់ថ្ងៃនេះគេខំបង្កើតខ្លាំងណាស់បាទគឺប្រព័ន្ធកុំព្យូទ័រប្រព័ន្ធ IT ប្រព័ន្ធ server សពបែបសពយ៉ាងឥឡូវនេះយើងទុករហូតដល់លើមេឃទៅទៀតបាទណាទុកឯងឯកសារទៅតាមប្រព័ន្ធផ្កាយរណបទៀតព្រោះខ្លាចអានៅដីគេលួចបាត់នៅសល់តែលើមេឃទៀតអញ្ចឹងគឺថាការបង្កើតផ្នែកនេះពិតជាដើរតួសំខាន់ណាស់ហើយតកតងជាមួយនឹងទៅបដិជគុណគ្រប់ព្រះអង្គវិញដោយសារវាគ្មិនខាងបដិសេធគាត់លោកលើកគ្រឿងពុទ្ធការពិតពុទ្ធចំណាយពេលទៅសេគម្ពីរព្រះត្រៃបិដក 84,000 ធម្មខណ្ឌនេះគឺជាកិច្ចការមួយដែលមនុស្សធម្មតាមិនអាចធ្វើបានទេណាហើយមូលហេតុអីបានជាខំទៅប្រឹងទៅសេដល់84,000ធម្មខណ្ឌនឹងម្លេះគឺដើម្បីទុកជាក្បួនឲ្យមនុស្សកសាងខ្លួនរៀបចំខ្លួនឲ្យបានល្អណានឹងហើយយើងកាន់សាសនាពុទ្ធទាំងអស់គ្នាមែនប៉ុន្តែឲ្យទៅចេះដឹង 84,000 ធម្មខណ្ឌស្លាប់ទៅវិញចេះមិនបានពាក់កណ្ដាលទេហ្នឹងហើយប៉ុន្តែកម្ពីនឹងនៅតែនៅទោះបីយើងស្លាប់ប្រមាណ100អ្នកប្រមាណលានអ្នកកម្ពីនៅតែនៅឃើញទេអានេះហើយដោយសារជាការបង្កើតហើយប្រសង់ពិចារណាមើលថាតើហេតុអីបានជាពុទ្ធលោកទៅបង្កើតវត្តវត្តហ្នឹងគឺជាផ្នែកអភិវឌ្ឍពុទ្ធសាសនាឯនេះបើមិនជាមិនមានវត្តអារាមទេមកដល់ពេលនេះប្រហែលជាយើងរត់ទូលាយអស់ទៅហើយមិនចឹងបាទហើយពាក្យខ្មែរយើងថាវប្បធម៌រលត់មិនហ្នឹងជាតិរលាយវប្បធម៌ពុននរីជាតិគុំតកើងមិនចឹងបងដូច្នេះការពិតពុទ្ធមានចក្ខុវិស័យវែងឆ្ងាយសម្បើមណាស់វែងឆ្ងាយសម្បើមណាស់ហើយបើសិនជាយើងសិក្សាថានៅក្នុងកំណើតសាសនានៅក្នុងលោកនេះមកដល់នេះមានប្រមាណសាសនាខ្ញុំជឿថាតិចបំផុតមាន 10,000 សាសនាដែលបានកើតប៉ុន្តែមិនបានយើងរកឃើញតែ2 3ដោយសាសនាទាំងអស់នោះអត់បានបង្កើតផ្នែកដើម្បីអភិវឌ្ឍសាសនានឹងបន្តទៀតយើងឃើញតាការីមហាម៉ាត់គាត់ទៅបង្កើតយើងឃើញតែព្រះយេហូវ៉ាព្រះយេស៊ូវគាត់ទៅបង្កើតយើងឃើញព្រះពុទ្ធគាត់ទៅបង្កើតយើងឃើញរាមាយណៈគឺព្រហ្មញ្ញសាសនាគាត់ទៅបង្កើតអញ្ចឹងឃើញគេនៅសល់ទេណាឃើញគេនៅសល់ទេអញ្ចឹងសំណួរយើងត្រូវសួរខ្លួនឯងវិញហេយើងសួរខ្លួនឯងវិញតើយើងត្រូវបង្កើតផ្នែកដើម្បីអភិវឌ្ឍធនធានមនុស្សឲ្យប្រកាសថាបើអត់ពីយើងទៅស្ថាប័នរបស់យើងនឹងវាកាន់តែរឹងមាំអត់មែនអត់ពីយើងទៅវាអលំលាយឯងអ្វីដែលយើងត្រូវធ្វើឲ្យប្រកាសថាបើអត់ពីយើងទៅវារឹងមាំជាងនឹងវារឹតតែរឹងមាំជាងនឹងពីព្រោះអីយើងត្រូវគិតថាបញ្ញាគឺវាពហុគុណ
បើសិនជាមានម្នាក់ខិតខំប្រឹងប្រែងអភិវឌ្ឍមនុស្សមួយក្រុមពេលដែលមនុស្សក្រុមមួយក្រុមឡើងមកជំនួសមួយអ្នកធ្វើប្រយោជន៍បានធំណាស់ទេបាទធ្វើប្រយោជន៍បានធំណាស់ហើយប៉ុន្តែបើសិនជាម្នាក់នេះក៏ទីក៏ទៅហើយអត់ព្រមទៅបង្កើតផ្នែកសម្រាប់អដែងផ្ទេរចំណេះដឹងនឹងឲ្យចូលក្បួនអស់ពីគាត់ទៅយើងគិតថារលាយហ្មងហើយមានពាក្យមួយឃ្លាចុងក្រោយទៀតណាគេថា there can be a team without leader but they cannot there can be a leader without a team but they cannot be a team without a leader មានន័យថាមនុស្សអាចរស់នៅម្នាក់ឯងធ្វើជាមេដឹកនាំបានប៉ុន្តែមនុស្សមិនអាចរស់នៅជាក្រុមដោយគ្មានអ្នកដឹកនាំបានទេមិនអាចទេណាអញ្ចឹងបានយើងត្រូវបង្កើតផ្នែកហើយបើអត់ផ្នែកអត់បង្កើតផ្នែកនេះខ្ញុំជឿថាបុគ្គលិកអភ័ព្វខ្លាំងណាស់ហើយបើបានទៅធ្វើចំតកែណាដែលគ្មានផ្នែកហ្នឹងគឺថាបុគ្គលិកហ្នឹងគឺថាវាសនារបស់ខ្លួនត្រូវបានប្រាក់ខែ1000បានទៅ200ហ្នឹងចង់ប្រឹងផងបាទហើយក្រុមហ៊ុនហ្នឹងត្រូវចំណេញលុយរាប់លានដោយសារតែគាត់ចេះអភិវឌ្ឍធនធានមនុស្សហ្នឹងបែរទៅជាមិនរស់ហើយត្រូវបិទទ្វារទៅទៀតបាទហើយយើងត្រូវគិតថាការពិតយើងម្នាក់ៗខំប្រឹងរកលុយប៉ុន្តែយើងភ្លេចគិតថាការពិតអ្នកដែលរកលុយគឺមនុស្សដូច្នេះនៅក្នុងការបិទបញ្ចប់នៅការថ្លែងរបស់ខ្ញុំបាទសម្រាប់គាំទ្រប្រធានបទនេះចាប់ពីពេលនេះត្រូវស្វែងរកមនុស្សដើម្បីឲ្យមនុស្សស្វែងរកប្រាក់អរគុណបាទបាទអរគុណចំពោះបេក្ខជនទាំងពីរសូមមេត្តាចូលមកកណ្ដាលហើយដើមមុខតិចមកយើងចាប់អីគ្នាយើងប្រកួតដើម្បីការរីចម្រើនហើយអ្នកទាំងពីរពិតជាមានឱកាសបានបញ្ចេញនូវសមត្ថភាពព្រលៀងខ្លួនដែលធ្វើឲ្យបេក្ខជនធ្វើឲ្យទស្សនិកជនបានស្គាល់អូខេអបអសាទរវេទិកាប្រកួតកំណត់ដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំប៉ុន្តែការពិតយើងម្ចាស់ជ័យលីភី2017ដូចគ្នានេះបាទអូខេស្ត្រីបរោះបាទដើម្បីមោទនភាពតអត់ដងអូដងនៃគ្រូសាខ្ញុំនិងមនុស្សជាតិ